ទស្សនិកជនជាទីគោរពនៅថ្ងៃអាទិត្យទី23ខែតុលាឆ្នាំ2022ពុំមានអ្នកជំងឺ COVID-19 ថ្មីបាត់បង់ជីវិតនោះទេខណៈរកឃើញឆ្លងចំនួន158អ្នកនៅក្នុងរយៈពេលដូចគ្នានៅទូទាំងប្រទេសវៀតណាមសូមបញ្ជាក់ថាវៀតណាមនៅតែបន្តឈរជាប្រទេសមានចំនួនអ្នកឆ្លង COVID-19 ច្រើនជាងគេដដែលក្នុងចំណោមបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃអាទិត្យបានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺ COVID-19 ចំនួន158ករណីក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានស៊ីនហួរនៅថ្ងៃទី23ខែតុលាឆ្នាំ2022ទោះជាយ៉ាងណាក្នុងរបាយការណ៍នាថ្ងៃអាទិត្យនេះដែរវៀតណាមពុំបានរកឃើញករណីអ្នកស្លាប់ថ្មីបន្ថែមទៀតនោះទេក៏ត្រឹមថ្ងៃទី23ខែតុលាឆ្នាំ2022ប្រទេសវៀតណាមមានករណីឆ្លង COVID-19 សរុបនៅទូទាំងប្រទេសចំនួន 11,496,987 នាក់ក្នុងនោះអ្នកជំងឺជាសះស្បើយចំនួន 10,006,965 នាក់និងស្លាប់សរុបចំនួន 43,159 នាក់